បញ្ចុះតម្លៃនៅ10000រៀលទឹកមួយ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 ទឹកហប់ទៅអត់ទៅទឹកមួយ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 ជាបតាប្រុសបងខ្ញុំមិនជឿសំអាងរបស់ខាងលីលីរួចរាល់មកទទួលការមកសាសាល្បងហើយអ្នកជំនាញខាងនោះរួចទៅពីមើលណែបងតារស់រាន់ឡើងរស់រាន់ឡើងណែបងមកពីមើលពីមើលណែបង